បាទមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនបានពន្យាគម្រោងការបង្កើតសភានិងរដ្ឋាភិបាលរបបរបស់លោកថ្មីឲ្យកាន់តែឆាប់រហ័សក្រោយរបបរបស់លោកបានរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលត្រូវគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយបានសម្បាច់រួចមកក្រោយរយៈពេលមិនដល់2សប្តាហ៍ផងភ្លាមៗក្រោយពេលព្រឹត្តិការណ៍នេះនិងក្រោយពេលដែលគណៈបកកណ្ដាលអំណាចរបស់លោកបានប្រកាសពីជ័យជំនះក្នុងអ្វីមួយដែលពួកគេហៅថាជ័យជំនះភ្លុកទឹកភ្លុកដីពីការបោះឆ្នោតដែលគ្មានគូប្រជែងពិតប្រាកដនៅមុនការប្រកាសជាផ្លូវការរបស់គណៈកម្មាធិការជ្រើសរើសការបោះឆ្នោតហៅកាត់ថាកោជបនោះទៅទៀតលោកហ៊ុនសែនបានប្រកាសបដូរការបរិឆេទនៃការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីនេះដល់ទៅ2ដងផ្ទួនផ្ទួនដែលតម្រូវឲ្យលោកចាំបាច់ត្រូវតែទៅចូលគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គធ្វើការកែប្រែការបរិឆេទនេះទៀតផងតាមមូលហេតុអ្វីខ្លះនៅពីក្រោយគម្រោងការដែលលោកហ៊ុនសែនផ្លាស់ប្ដូរចិត្តយ៉ាងឆាប់រហ័សយ៉ាងដូចនេះជុំវិញការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលនៃរបបរបស់លោកថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងៗនោះបាទសូមអញ្ជើញអស់លោកនាងស្ដាប់បទវិភាគរបស់លោកមេរិតជុំវិញបញ្ហានេះដូចតទៅពាក្យចាស់លោកថាអូទូកម៉ោយលអានចាប់ត្រីបានកម៉ោយលអទឹកលោកហ៊ុនសែនប្រហែលជាមិនភ្លេចឡើយចងចាំពាក្យពេចន៍ទាំងនេះក្រោយពេលដែលលោកធ្វើជាមេខ្លោងរៀបចំព្រឹត្តិការណ៍តែត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងៗនេះកាលពីដំបូងឡើយនៅថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាលោកមានគម្រោងឲ្យមានការកោះប្រជុំសភាជាលើកដំបូងឬបង្កើតរដ្ឋសភាថ្មីក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃទី19កញ្ញាខណៈដែលនៅថ្ងៃបន្ទាប់គឺថ្ងៃទី20កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលនៃរបបថ្មីរបស់លោកក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីនិងក្រុមអ្នកច្បាប់របស់លោកពិនិត្យមើលបញ្ហានេះដោយលោកបានប្រឡូយថាលោកចង់ឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់លោកអាចបង្កើតបានកាន់តែឆាប់កាន់តែល្អគឺនៅក្នុងខែសីហានេះដរាបណាមិនខុសច្បាប់ព្រោះលោកក៏ចង់មានឱកាសទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនាចុងខែកញ្ញានេះពីថ្ងៃក្រោយមកទៀតគឺនៅថ្ងៃទី8ខែសីហាលោកហ៊ុនសែនបានចេញមុខមកប្រកាសបដូរការបរិឆេទនេះវិញម្ដងដោយថាលោកបានចូលទៅគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គទៅលើការកែប្រែការបរិឆេទនៃការកោះប្រជុំបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីថ្មោងរបស់លោកនេះលោកហ៊ុនសែនប្រកាសថាសភានិងកោះប្រជុំនឹងចូលស្បត់កាន់តំណែងបង្កើតរដ្ឋសភាថ្មីនៅថ្ងៃទី5ខែកញ្ញាវិញម្ដងហើយនៅថ្ងៃទី6កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលថ្មីម្ដងនេះលោកហ៊ុនសែនបានព្យាយាមពន្យល់ថាការពន្យាការបរិឆេទបង្កើតរដ្ឋសភានិងរដ្ឋាភិបាលរបបថ្មីរបស់លោកនេះគឺមិនមានអ្វីខុសច្បាប់ឬផ្ទុយពីរដ្ឋធម្មនុញ្ញនោះទេមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញចែងថារដ្ឋសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតរួចតាមការកោះប្រជុំរបស់ព្រះមហាក្សត្ររយៈពេលយ៉ាងយូរ60ថ្ងៃដែលច្បាប់ទុកពេលវេលាឲ្យនេះគឺដើម្បីដោះស្រាយបញ្ចប់ឲ្យបានរួចរាល់នៅវិវាទតវ៉ាផ្សេងៗពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនិងទុកពេលវេលាសម្រាប់រៀបចំសមាជិករដ្ឋសភានិងគណៈរដ្ឋមន្ត្រីថ្មីយ៉ាងណាក៏ដោយចុះការប្រកាសពន្យារការបរិឆេទរបស់លោកហ៊ុនសែននេះនាំឲ្យមានចម្ងល់ជាទូទៅថាតើអាចមានមូលហេតុអ្វីខ្លះនៅពីក្រោយការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែនយ៉ាងដូចនេះយ៉ាងហោចណាស់មានហេតុផលចម្បងចំនួន3ដែលគេអាចមើលឃើញថាបាននាំឲ្យលោកហ៊ុនសែនចាំបាច់ត្រូវតែកែប្រែការបរិឆេទនៃការបង្កើតស្ថាប័នកម្ពូលរបស់រដ្ឋយ៉ាងដូចនេះហេតុផលចម្បងទី1គឺការធ្វើឲ្យអង្គរខ្លាចជាបាយនិងបញ្ញាប់បញ្ញាល់ធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបាន
តាមរយៈការបំបត្តិភ័ស្តុតាងនិងបង្វែរសំណុំរឿងពីការបោះឆ្នោតคล้ายๆមកជាការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលคล้ายๆវិញម្ដងភ្លាមៗក្រោយពីការរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាលោកហ៊ុនសែនដឹងយ៉ាងច្បាស់ថាគ្មានឡើយសារអបអរសាទរពីក្រមប្រទេសនិយមប្រជាធិបតេយ្យនិងប្រចាំលោកជុំវិញជ័យជំនះដែលលោកបានរៀបចំទុកជាមុនរួចជាស្រេចទៅហើយនោះក្នុងនាមជាមេខ្លោងនៃការរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីនៃការបោះឆ្នោតដែលត្រូវគេចាត់ទុកថាคล้ายๆនេះលោកហ៊ុនសែនដឹងច្បាស់ជាងនរណាណាទាំងអស់ថាលោកនឹងត្រូវហ៊ុំពាត់ដោយការថ្កោលទោសនិងប្រឈមនឹងការប្រកាសនៃការមិនទទួលស្គាល់ភាពស្របច្បាប់និងលទ្ធផលនៃការបោះឆ្នោតនេះពីជុំទិសនៃក្រមប្រទេសទាំងនោះព្រោះថាជ័យជំនះនេះជាជ័យជំនះคล้ายๆដែលកើតចេញពីលទ្ធផលនៃការបោះឆ្នោតដែលត្រូវបានគេឯងដឹងយ៉ាងច្បាស់ថាជាការបោះឆ្នោតคล้ายๆនោះដោយមិនបងអែបងអងយូមិនខុសពីជនល្មើសដែលបានប្រព្រឹត្តបទឧក្រិដ្ឋរួចដែលចាំបាច់ត្រូវតែបំផ្លាញចោលនៅវត្ថុតាងនិងធៀបផ្សំនានានៃបទល្មើសទាំងអស់ចោលលោកហ៊ុនសែនក៏ចាំបាច់ត្រូវតែបំលែងស្ថានភាពនៃជ័យជំនះបែបคล้ายๆនេះឲ្យคล้ายទៅជាអ្វីមួយដែលមានភាពប្រជានិយមហើយដែលមិនអាចវិលត្រឡប់ថយក្រោយវិញបានដែលនោះគឺការព្យាយាមរុញទូកបណ្ដោយទឹកដោយកែប្រែស្ថានភាពអង្គរឲ្យคล้ายទៅជាបាយតាមរយៈការនិម្មិតអកតចេញជារូបរាងឡើងនៃរដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលជាផលិតផលដ៏មហិមាពីការបោះឆ្នោតបែបคล้ายๆនេះការនិមិត្តនេះក៏គឺជាឱកាសមួយអនុញ្ញាតឲ្យលោកអាចអូសទាញអ្នកដទៃឲ្យចូលរួមមកប្រព្រឹត្តបទល្មើសខុសឆ្គងដ៏ធំបំផុតនៅចំពោះមុខប្រវត្តិសាស្ត្រខ្មែរជាមួយនឹងលោកផងដែរដែលនោះគឺគ្មាននរណាក្រៅពីអង្គព្រះមហាក្សត្រឲ្យចូលមកសម្ដែងល្ខោនប្រថាប់ត្រាផ្ដោភាពស្របច្បាប់បែបคล้ายๆបន្តដល់របបថ្មីរបស់លោកនេះផងដែរការសម្រេចបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែបានឆាប់រហ័សនេះក៏អនុញ្ញាតឲ្យលោកហ៊ុនសែនអាចលុបលាងនិងផ្អឹបចោលនៅរាល់កំហុសនៃការបោះឆ្នោតការលួចបន្លំការបំផោងទិន្នន័យឬការគំរាមកំហែងនានាឲ្យពលរដ្ឋចេញទៅបោះឆ្នោតឲ្យចប់សពគ្រប់មួយអន្លើសិនផងដែរមូលហេតុទី2គឺការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងថាភាពស្របច្បាប់នៃរបបថ្មីរបស់លោកត្រូវបានអន្តរជាតិទទួលស្គាល់តាមរយៈការប្រើប្រាស់ឱកាសឬយន្តការនៃការថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិដោយមានមហាអំណាចប្លុកកុម្មុយនីសរួមមានប្រទេសចិននិងរុស្ស៊ីដែលសុទ្ធតែជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានសិទ្ធិវេតូបានចេញមុខធ្វើជាខ្នងបង្អែកដ៏រឹងមាំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតคล้ายๆនេះលោកហ៊ុនសែនដឹងថាឱកាសមាសនៃការទៅថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកនេះមិនអាចត្រូវឲ្យកន្លងផុតទៅដោយងាយៗបាននោះឡើយស្របពេលដែលមហាសន្និបាតគ្រងប្រព្រឹត្តទៅនៅចុងខែកញ្ញានេះស្រាប់លោកហ៊ុនសែនចាំបាច់ត្រូវតែឆក់យកឱកាសនេះឲ្យខានតែបានដើម្បីយករូបភាពនេះទៅអួតអាងបោកបញ្ឆោតពលរដ្ឋខ្លួនឯងនិងពិភពលោកថារបបថ្មីរបស់លោកដែលទើបប្រសូតឡើងនេះត្រូវបានគេទទួលស្គាល់នៅឯឆាកអន្តរជាតិលោកបានលាតត្បាងរួចហើយថាលោកចង់ទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះនៅបូរីញូវយ៉កដើម្បីបន្សាបឥទ្ធិពលក្រុមប្រទេសប្រចាំលោកនិងនិយមប្រជាធិបតេយ្យទាំងនោះបើទោះបីជាលោកទទួលរងនៅការថ្កោលទោសពីក្រុមប្រទេសទាំងនោះយ៉ាងណាក៏ដោយយើងអាចបកដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវុបយករបស់
ស្នើសុំព្រះមហាក្សត្រកោះប្រជុំអូយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវនិយាយយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យណែមើលអ្នកថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណែហាមឃាត់ដើម្បីក៏ជាទីកន្លែងដែលគេត្រូវទៅគឺប្រាប់ណែហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅទៅសំណួរសួរថាតើលោកហ៊ុនសែនហ៊ានទៅជន់ទឹកដីសហរដ្ឋអាមេរិកដែរឬទេប្រសិនបើសេចក្តីពេញច្បាប់ដាក់ទណ្ឌកម្មរបស់អាមេរិកលេខ HR 5754នេះដោយប្រការណាមួយត្រូវបានព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តហើយត្រូវបានប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចុះហត្ថលេខាឲ្យចូលជាធរមានឲ្យបានរួចនៅមុនសម័យប្រជុំខែកញ្ញានៃមហាសន្និបាតអង្គការសហប្រជាជាតិនោះជាការពិតណាស់ដែលថាដោយសារតែទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិគឺជាទឹកដីដ៏ពិសិដ្ឋរបស់អន្តរជាតិក្រមច្បាប់អន្តរជាតិនិងក្រមកិច្ចព្រមព្រៀងឆ្នាំ1947រវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិស្ដីពីទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កនោះមេដឹកនាំអាក្រក់ក្រក់មួយចំនួននៅលើពិភពលោកដែលមានទំនាក់ទំនងល្អកកជាមួយសហរដ្ឋអាមេរិកក្នុងនោះរួមមានប្រទេសគុយបាប្រទេសស៊ីមបាវេវេណេស៊ុយអេឡាអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមនោះនៅតែអាចមានឱកាសមកចូលរួមសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះបានក៏ប៉ុន្តែក៏មានផងដែរប្រវត្តិនៃមេដឹកនាំកំពូលកំពូលខាងរំលោភសិទ្ធិមនុស្សមួយចំនួនដែលត្រូវបានសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យមកចូលរួមមហាសន្និបាតនេះសូម្បីតែនៅលើទឹកដីអន្តរជាតិនៃទីស្នាក់ការអង្គការសហប្រជាជាតិនេះក៏ដោយក្នុងនោះរួមមានអតីតមេដឹកនាំប៉ាឡេស្ទីនលោកយ៉ាសេរ៉ាហ្វាតកាលពីអំឡុងចុងទសវត្សរ៍ទី80និងក្រុមមន្ត្រីជំនិតរបស់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀរពូទីនកាលពីឆ្នាំ2014ជាដើមបើទោះជាថាលោកហ៊ុនសែនអាចមានសំណាងមកជន់ទឹកដីអាមេរិកនាពេលនេះបានក្រោយបានរំលាយប្រជាធិបតេយ្យជាស្ថាពរនិងបានធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកល្អកកដល់កម្រិតមិនធ្លាប់មានពីមុនមកក៏ដោយតាមរយៈការប្រើប្រាស់វេទិកានៃមហាសន្និបាតអង្គការសហប្រជាជាតិនេះជាឈ្នន់ក៏ដោយចុះលោកនឹងមិនត្រូវបានអនុញ្ញាតឲ្យចេញដើរទៅណាឆ្ងាយក្រៅពីបរិវេណគូវាដោយសហរដ្ឋអាមេរិកដែលគេចាត់ទុកថាជាទឹកដីអន្តរជាតិក្នុងតំបន់ទីស្នាក់ការអង្គការសហប្រជាជាតិនេះតែប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានប្រកាសអួតអាងដែរថាលោកក៏ហ៊ានធ្វើដំណើរទៅអឺរ៉ុបនៅក្បែរតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេនៃប្រទេសហូឡង់ផងដែរការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចឲ្យលោកមានឱកាសបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងអាស៊ានអឺរ៉ុបនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសឲ្យបានពេញមុខពេញមាត់នៅពាក់កណ្ដាលខែតុលាខាងមុខនេះដែរស្របពេលដែលសហភាពអឺរ៉ុបមិនទាន់ដាក់ចេញនូវវិធានការជាក់លាក់ណាមួយក្នុងនោះរួមមានការដាក់ទណ្ឌកម្មរដ្ឋបិទវីសាមិនឲ្យធ្វើដំណើរទៅអឺរ៉ុបឬការបង្កកទ្រព្យសម្បត្តិនិងការប្រកាសលុបចោលប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមប្រឆាំងនឹងរបបរបស់លោកលោកហ៊ុនសែនចង់ឆក់យកឱកាសនៃការដែលសហភាពអឺរ៉ុបកំពុងតែត្រូវការពេលវេលាពិចារណាពីទណ្ឌកម្មសមស្របណាមួយមកលើរបបរបស់លោកនេះនឹងស្របពេលដែលសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតបែបខ្លាំងៗនេះដើម្បីជាការបំភាន់មតិជាតិនិងអន្តរជាតិថាដំណើរចូលរួមកិច្ចប្រជុំទាំងនោះគឺជាការទទួលស្គាល់និងផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលថ្មីរបស់លោកសំណួរសួរថាប្រសិនបើដោយប្រការណាមួយពេលវេលានៃការពិចារណារបស់សហភាពអឺរ៉ុបក្នុងការដាក់ទណ្ឌកម្មជាក់លាក់នេះវាលឿនជាងការកំណត់ហ
ឲ្យសហភាពអឺរ៉ុបបានចាត់វិធានការតាមរយៈការដាក់ទណ្ឌកម្មមិនផ្ដល់វីសាឲ្យទៅលោកហ៊ុនសែននិងបពូរបស់លោកតាដល់ពេលនោះលោកហ៊ុនសែនបានអ្វីមកអួតអាងប្រាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតនោះឧទាហរណ៍ជាក់ស្ដែងករណីប្រទេសវេណេសូឡាដែលភ្លាមភ្លាមក្រោយពីការបោះឆ្នោតរួចមន្ត្រីជាន់ខ្ពស់វេណេសូឡាមួយចំនួនត្រូវបានថាភៀសអឺរ៉ុបបង្កទ្រព្យសម្បត្តិនិងរដ្ឋបិទវីសាមិនឲ្យចូលមកជន់ទឹកដីអឺរ៉ុបជាដើមហេតុផលទី3ការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចមានន័យផងដែរថាលោកហ៊ុនសែនបានដើរមួយជំហានមុននឹងបើកផ្លូវឲ្យមានការចរចានយោបាយណាមួយនោះជាមួយនឹងក្រុមប្រទេសនិយមប្រជាធិបតេយ្យទាំងនោះតាមរយៈការយករបស់អ្វីមួយដែលគេហៅថាជារដ្ឋាភិបាលទៅប្រសូតឡើងថ្មីថ្មោងហើយនោះធ្វើជាសិលឹកបៀទៅតថ្លៃជាមួយសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកម្ពុជាបង្កើតច្បាប់ដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិទវីសារួមទាំងការលុបចោលនៅប្រព័ន្ធអនុគ្រោះពន្ធ GSP របស់អាមេរិកនិងប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA របស់សហភាពអឺរ៉ុបជាថ្នូវនឹងការដោះលែងប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតស្របពេលដែលមានកិច្ចប្រជុំសំខាន់ៗទាំងនោះឧបាយកលនេះនឹងធ្វើឲ្យលោកហ៊ុនសែនអាចមានតលហីកោយកទៅប្រាប់ក្រុមប្រទេសទាំងនោះឲ្យបំភ្លេចចោលនិងយល់ព្រមទទួលយកការពិតឬស្ថានភាពធម្មតាថ្មីមួយដែលมันអាចវិលត្រឡប់ទៅរកស្ថានភាពដូចដើមវិញបានតែក្នុងនោះគឺគ្មានអ្វីក្រៅពីរបបថ្មីរបស់លោកដែលត្រូវមានវ័យរហូតដល់ទៅ5ឆ្នាំខាងមុខទៀតឯណោះជាការពិតលក្ខខណ្ឌនៃការដោះលែងប្រធានគណៈបព្វឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយទាំងអស់គ្រាន់តែជាលក្ខខណ្ឌមួយក្នុងចំណោមបណ្ដុំលក្ខខណ្ឌដែលលោកត្រូវតែបំពេញប្រសិនបើមិនចង់ឃើញនៃការដាក់ទណ្ឌកម្មនានាបន្ថែមទៀតពីសំណាក់ក្រុមប្រចាំប្រទេសទាំងនោះប្រជាជាតិខ្មែរនិងសហគមន៍អន្តរជាតិពិតជាមិនអាចបំភ្លេចបានឡើយថាប្រព័ន្ធប្រជាធិបតេយ្យទាំងមូលនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនគោះរំលើងនិងរំលាយជាស្ថាពរបាត់ទៅហើយការព្យាយាមបង្កើតរបបថ្មីទុកធ្វើជាសិលឹកអាប់ទៅតថ្លៃជាមួយក្រុមប្រទេសប្រជាធិបតេយ្យជាថ្នូវនឹងការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយនេះរួមជាមួយនឹងការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងអំពីភាពស្របច្បាប់ដ៏សពិចសពិលនៃរបបរបស់លោកនេះតាមរយៈការប្រើប្រាស់យន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិឬកិច្ចប្រជុំកំពូលនៅអឺរ៉ុបនឹងការព្យាយាមធ្វើឲ្យអង្គខ្លាចជាបាយយ៉ាងបញ្ញាបញ្ញាល់ដើម្បីធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបាននេះទំនងជាមិនទាន់អាចមានទម្ងន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ដោះស្រាយបញ្ហានៃវិបត្តិប្រជាធិបតេយ្យដ៏សែនស្មុគស្មាញនេះដរាបណាគ្មានការបោះឆ្នោតឡើងវិញគ្មានការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយគ្មានការលុបចោលប្រកាសច្បាប់បើកផ្លូវឲ្យរំលាយគណៈបកនយោបាយនិងយកអាសនៈរបស់គណៈបកជាប់ឆ្នោតទៅបែងចែកស្រេចតែអំពើចិត្តឲ្យគណៈបកដទៃដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគ្មានការផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមឡើងវិញនៅក្នុងឆាកនយោបាយនៅកម្ពុជាគ្មានការបើកផ្លូវឲ្យសង្គមស៊ីវិលនិងប្រព័ន្ធសព្វផ្សាយឯករាជ្យអាចដំណើរការបានដោយប្រក្រតីឡើងវិញនោះទេនោះដំណើរការនៃការចរចានយោបាយនិងការផ្សះផ្សាជាតិនាពេលខាងមុខនេះទំនងជាពិបាកនឹងអាចកើតមានឡើងវិញបានណាស់ហើយរបបថ្មីថ្មោងរបស់លោកហ៊ុនសែនក៏ទំនងជានឹងជួបនៅវិបត្តិម៉ឺនសែនចម្ពោះក្រោយប្រសូតរួចនៅលើវិថីដ៏មហាសែនគ្រោះថ្នាក់សម្រាប់កម្ពុជានាពេលអនាគតនេះខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington